ឹងវាមាននៅទៅវាមានអញ្ចឹងតែគុំណែកុំអញ្ចឹងយល់ទេនៅដើរពោះនឹងនៅដើរសំថាអស់សេចក្តីប្រកាន់ណោះចាំបើឆ្លោះនេះសំខាន់អស់ប្រសេចក្តីប្រកាន់ព្រោះដឹងថាភាពចិត្តគឺមានសំតែរូបធម៌មានមកជាថាតគង់ជាថាជាមានជាថាជាហេងជាថាទទួលក្រំតែជាតម្ដីមួយគឺសំមត់ព្រះព្រះនៅលើរាងកាយនេះកំឲ្យប្រឡងគ្នាអស់ព្រះស្ដីតកម្មត្រង់ជាតណ្ណានៅក្នុងនេះជាតនៅក្នុងនេះដំទីជាដំដំមួយឥឡូវដំទីដំទីដំសំណាក់ផងដំបោសមាធិផងណែវាថារវត្តមានផលជាបរមត្តវាថាកខជាកជាខតកជាទួបញ្ញាដំបញ្ញាផងដំបរមត្តផងដំបញ្ញានេះព្រោះគ្នាអ្នកអ្នកដំងាន់ចោះអ្នកគាត់កាត់ចាក់ជាស្ដីបៃតប់ជាក្នុងលោកនោះដល់ដំដំ6ហ្នឹងដំដំ2លែងព្រោះថានេះក៏ដូចនំនំក៏ដូចនេះនេះក៏ដូចនំនំក៏ដូចនេះនេះក៏នំនំក៏នេះនេះក៏នំនំក៏នេះនេះក៏រូបធម៌នាមធម៌នោះក៏រូបធម៌នាមធម៌ទៅថាអ៊ីម៉ាំងនាមរូបតាំងអេតាំងនាមរូបតាំងនោះក៏នេះនេះក៏នោះទៅគ្នាអញ្ចឹងប្រាំតាធឿនយល់ទេយល់ទេអាយល់យល់ទេយល់ខាងមកទេងាយអារូបធម៌រៀនកាយអែនអែនរៀនក្តៅហើយមានវធដាក់ណោមានវធតែដាក់ដាក់ណោអ្នកអ្នកហ្នឹងតែក៏ដឹងរបងតែទៅអោនទៅក៏បានដែរដែលយើងថាអ្នកមោតតតណាអ្នកមោមកពីអ្នកណាព្រះតរិកិរិយានមស្ការព្រះតរិកិរិយានមស្ការផ្សាយគុំនៅទៅអោនទៅអោនទៅណាមោពីណាអរិកិរិយានមស្ការណាមនៃជាមោដែលជាមានណាមានណាមានអាណាមានតេតមានមាំងណាមានរំខោតែដឹងដឹងរិនដឹងស្ដៅដឹងរិនដឹងស្ដៅដឹងដឹងហើយដឹងរៀងមិនអ្នកដឹងហ្នឹងហើយនាមដល់ពេលរិនរឿស្ដៅហើយទៅរូបតាត់ចាណាមានទៅលើទៀតមកមកហើយយល់ទីចាំនាំនេះទៅបាយបាត់ទីទីស្មានទៅហើយទៅរមឺតណារិនតណារាវតណាក្ដៅតណាល្អោដល់ឃើញចឹងទៅអាហ្នឹងទៅសំមត់ហើយគាត់រູ້យល់ទេអ្នកដឹងណែអ្នកដឹងរឿងក្តៅលហើយហ្នឹងនឹងជាព្រមានព្រមទឹកដីមកថាអត្តភាពនេះកំពុងមានព្រមតែរូបហើយនឹងមាននេះទៅរកទៅរកអត្តភាពចាំវិញនេះណាទៅរក
មកទឹកទៀតតាមរូបតែរើឃើញមកទឹកហ្នឹងតាណារិនតាណាក្បៅតាណារាវតាណាក្បៅតាណាលហើយតាណារូបតាណាមានតែប៉ុណ្ណឹងអង្គុយអង្គុយអោដល់ហើយដីហើយឈរអង្គុយអោមកទឹកហ្នឹងមកឃើញហើយទៅហើយមិនហើយទៅហើយមិនរកទៅអោតែចេះរកនេះមានយើងស្ដាប់រូបធម៌វាមកធម៌នៅចំណាំអញ្ចឹងណាចាប់ពីចំសក់ទៅដល់បាតជើងចំនួនខ្ញុំនឹងហៅរូបព្រោះរបស់នឹងវាបែកជឿនេះរាងកាយយើងហ្នឹងណារូបរាងកាយយើងច្រើនប្រើពាក្យហ្នឹងណារូបរាងកាយអញ្ចឹងនៅក្នុងទូចិត្តសន្តិបាតជើងហ្នឹងមានធាតុ4 3ទឹកភ្លើងសោះចំណែកណារឹងរឹងហើយដៃទៅចំណែកណារឹងសើមសើមនឹងហើយទៅចំណែកណាក្តៅក្តៅហើយព្រឹងចំណែកណាល្អល្អហើយចោលណាជាទៅរឹងដៃសើមទឹកក្តៅព្រឹងហើយដល់ហើមទៅល្អល្អក្នុងខ្លួននឹងចោលអញ្ចឹងក្នុងរាងកាយយើងមានចំណែក4ដឹកដៃគឹងចោលមិនចំនួននឹងមានជាតិ4ទឹកនៅគឹងចោលហើយទុកខនេះដាក់ត្រង់ចំណែកលាមខចិត្តណាចិត្តដែលក្រក្នុងខ្លួនយើងហ្នឹងណាចិត្តដែលក្រក្នុងខ្លួនយើងហ្នឹងដែលដឹងថាតណារិនតណាសាយរាវតណាដៅតណាលហើយចំណងហើយនាមធរចំណងនឹងនឹងស្វាណាស្វាហ្នឹងបងបងសរុបមកបងយកស្វាចិត្តនៅព្រមចូលនៅក្នុងរឿងកាយទាំងមូលហើយរូបធរចិត្តនេះចិត្តទៅសក់ណាចិត្តទៅសក់ធម៌ទាំងឡាយមានផាសៈជាគម្រប់5ផាសៈវេទនាសញ្ញាចេតនាចិត្តផាសៈវេទនាសញ្ញាចេតនាចិត្តគឺបរិញ្ញាណចិត្តចិត្តតាមតែវិញ្ញាណណឬក៏វិញ្ញាណទៅចាប់តាំងមានអ្នកវិញ្ញាណគឺជាឈ្មោះរបស់ចិត្តចិត្តគឺជាព្រះវិញ្ញាណវាក៏ខាសៈខំចិត្តបាក់វាខំចិត្តបាក់អញ្ចឹងវាក៏ខាសៈហ្នឹងគឺផ្សំចិត្ត3ផ្សំចិត្ត3ហ៎
រូបធាតុចក្ខុធាតុរអរចក្ខុវិញ្ញាណធាតុនេះស្មោះរូបចក្ខុនឹងរូបបានកើតមកវិញ្ញាណនេះចក្ខុនឹងរូបកើតមកវិញ្ញាណវិញ្ញាណតែដឹងថារូបរូបបានស្នេហ៍វិញ្ញាណដឹងថារូបសោតនឹងទជាចំណៃបងនឹងទជាដឹងតែសម្ដែងហើយសោតវិញ្ញាណក្លិនមកបងនឹងចំណោះដឹងហើយឈឿនវិញ្ញាណសម្ដាប់រួចឈឿនមកបងនឹងរួចឈឿនមកបងនឹងដាក់ដឹងទៅហើយកាយនឹងឆៅជីវហាវិញ្ញាណដឹងថាសោតប្រៃលវិញ្ញាណចូលនឹងដឹងនឹងវិញ្ញាណណាអរឡងណាដែលប៉ះវារឹងដល់ហើយបង្កាយើងបង្ដឹងនឹងហៅកាយវិញ្ញាណចិត្តយើងគិតនឹកយ៉ាងដូចឃើញរឿងអ្វីមួយហៅដឹងទៅហៅមនុស្សវិញ្ញាណអញ្ចឹងវិញ្ញាណកើតឡើងព្រោះមានចក្ខុនឹងរូបចតតនឹងសម្លេងធានអ្នកនឹងក្លិនធានវិញ្ញាណណាជាខាងនឹងរស្សៈកាយនឹងថាប្រតិមនុស្សនឹងធម្មវិញ្ញាណទៀតក៏ហស្សៈនៃវិជ្ជាខ3ចក្ខុរូបនឹងចក្ខុនឹងចក្ខុវិញ្ញាណផ្សំទៅគ្នាមកហើយចក្ខុសម្បត្តិញ៉ែចក្ខុការទៀតខ្លួនបាត់មុនហើយថាសៈសោតៈនឹងសម្លេងហើយនឹងវិញ្ញាណសោតៈវិញ្ញាណសំទៅមាននឹងមកហើយថាសៈសោតៈសំថាសៈចំណោះក្លិនហើយនឹងឈឿនវិញ្ញាណសំទៅគ្នាមកហើយថាសៈហើយឈឿននឹងសំថាសៈអន្តរនឹងរស្សៈនឹងជីវហាវិញ្ញាណសំចូលគ្នាមកហើយថាសៈជីវហាសំខៈកាយនឹងថតតៈរឹងក្បាលហើយអស់នឹងកាយកាយវិញ្ញាណសំគ្នាទាំងនេះកាយនឹងថតតៈនឹងកាយវិញ្ញាណប្រជុំគ្នាទាំងនេះនឹងហៅថាសៈកាយសំខៈមនុស្សចិត្តមិនធម្មៈមនុស្សវិញ្ញាណសំដីមកហើយមនុស្សសម្បត្តិយ៉ាអញ្ចឹងថាសៈនឹងជាវិញ្ញាណជានាមធម៌ហើយថាសៈនឹងក៏ជានាមធម៌កោតនេះណាដែលយើងដឹងតែរឿងក្រៅហើយហ្នឹងដឹងតែរឿងក្រៅហើយហ្នឹងវាកើតតែចិត្តវិញ្ញាណកាយវិញ្ញាណកាយសម្បត្តិដល់ផកកាលានហើយកើតវេទនាណែកើតវេទនាវេទនាដែលរសារំណែចោលចិត្តចាទៅក៏រីករាយទៅចិត្តចាទៅក៏អាអន់ចិត្តទៅស្ងប់ណាស់ទៅចិត្តចាទៅក៏ស្រួលស្ងប់ទៅចិត្តចាទៅក៏តាមតឹងឈឺបាក់មិនចាក់ទៅចំចាក៏ប្រមូលកន្លែងទៅនេះសោ
ោយអញ្ចឹងណាទំពាស៊ីអញ្ចឹងរសជាតិអញ្ចឹងហៅវេទនាអញ្ចឹងវេទនាកើតតាមផ្លូវភ្នែកវេទនាកើតតាមហេតុជាវេទនាកើតតាមផ្លូវចមោវេទនាកើតតាមផ្លូវដានវេទនាកើតតាមផ្លូវកាយវេទនាកើតតាមផ្លូវចិត្តដែលមានថាសៈជាប្រចាំអញ្ចឹងវិញ្ញាណ6ថាសៈ6វេទនា6ណាវិញ្ញាណកើតតាមផ្លូវភ្នែកវិញ្ញាណកើតតាមផ្លូវជាវិញ្ញាណកើតតាមផ្លូវចមោះវិញ្ញាណកើតតាមផ្លូវដានវិញ្ញាណកើតតាមផ្លូវកាយវិញ្ញាណកើតតាមផ្លូវចិត្ត6វិញ្ញាណក៏6ដែរថាសៈកើតតាមផ្លូវភ្នែកថាសៈកើតតាមផ្លូវជាថាសៈកើតតាមផ្លូវចមោះថាសៈកើតតាមផ្លូវដានថាសៈកើតតាមផ្លូវកាយថាសៈកើតតាមផ្លូវចិត្តថាសៈ6វេទនាកើតតាមផ្លូវស្នេហ៍វេទនាកើតតាមផ្លូវជាវេទនាកើតតាមផ្លូវចមោះវេទនាកើតតាមផ្លូវដានវេទនាកើតតាមផ្លូវកាយវេទនាកើតតាមផ្លូវចិត្តវេទនាមាន6អញ្ចឹងសោយរូបសោយសំឡេងសោយក្លិនសោយរសសោយរឹងដល់ហើយសោយធម្មៈគឺតែសោយវាមានគឺសោយតែទំពាស៊ីរូបតែទំពាស៊ីសំឡេងតែទំពាស៊ីក្លិនតែទំពាស៊ីរសតែទំពាស៊ីផតពៈតែទំពាស៊ីធម្មៈវាទាំងនោះអត់ទៅទំពាស៊ីនឹងសក់ខ្លះទឹកខ្លះសោមណោះខ្លះព្រមណោះខ្លះទៅខាងខ្លះទៅទំពាស៊ីនឹងនឹងបាត់ទៅអត់ណោះសោយចាំចាំបញ្ញាហើយចាំចាំរូបចាំសំឡេងចាំក្លិនចាំរសចាំរឹងចាំក្តៅចាំហើយចាំខកើតតាមផ្លូវចិត្តណាបើចិនទៅសោយចាំហ្មងចាំចាំសញ្ញាតែចាំអញ្ចឹងចាំជាមួយដែរចាំរូបរូបសញ្ញាចាំសម្លេងសត្យសញ្ញាចាំក្លិនក្រំឆៈសញ្ញាចាំរសរសសញ្ញាចាំផតពៈផតពៈសញ្ញាចាំធម៌ធម្មសញ្ញាចាំរូបតាមផ្លូវភ្នែកចាំសំឡេងតាមចិត្តជាចាំសិនតាមទៅចំណោចាំរសតាមផ្លូវដានចាំរឹងក្តៅល្អតាមផ្លូវកាយចាំផតតាមផ្លូវចិត្តដល់ផតទៅចាំទៅទៀតដល់ផតទៅចាំទៅគិតចេតនាសង្សំចាត់ចែងណាគឺចាត់ចែងសង្សំចាត់ចែងព្រះភាពព្រះរិទ្ធភាពសន្សំភាពចិត្តចែងណាចិត្តរូបសន្សំរូបចិត្តចែងរូបចិត្តសំឡេងសន្សំសំឡេងចិត្តចែងសំឡេងចិត្តក្លិនចិត្តរូបចិត្តរឹងត្រូវហើយចិត្តធម៌សន្សំចាំសន្សំចិត្តចៃចេតនាសន្សំក្រមសន្សំនឹងច្បាប់របស់ហ្នឹងអញ្ច
ចឹងចេតនាមាន6សំចំរូបរូបៈតាមចេតនាសំចំសំដែងសត្វៈតាមចេតនាសំចំក្លិនគន្ធៈតាមចេតនាសំចំរសរសៈតាមចេតនាសំចំរង្កាយលហើយថតតៈតាមចេតនាសំចំធោះហើយមនោសំចេតនាសំចំរូបកម្មផ្លូវភ្នែកណាសំចំសំដែងតាមផ្លូវវិជ្ជាសំចំក្លិនតាមផ្លូវចមោះសំចំរឹងរស់តាមផ្លូវដានសំចំរឹងក្បាលហើយតាមផ្លូវកាយសំចំធោះតាមផ្លូវចិត្តអញ្ចឹងចេតនា6វិញ្ញាណ6ផស្សៈ6វេទនា6សញ្ញា6ចេតនា6ទាំងអស់នេះជានាមធម៌5ណាជាមនោទានចិត្តវិចិត្រឡើងតាមរសៀងហ្នឹងហ្នឹងនាមធម៌រូបសំឡេងក្លិនរសរំក្បៅលហើយអោចាចំនួននេះជារូបធម៌រាងកាយចំនួននេះជារូបធម៌ស្មំធម្មចិត្តញ៉ាំធម្មចិត្តកាធម្មចិត្តសោយធម្មចិត្តចាំធម្មចិត្តគិតជានាមធម៌បកកណ្ដាលយ៉ាងអរអហេណងាយរូបនាមអញ្ចឹងនាមធម៌កើតឡើងព្រោះមានរូបជាហេតុណាអញ្ចឹងណាមានរូបជាបច្ច័យតើមានរូបបានមាននាមធម៌អញ្ចឹងនាមធម៌មាន5ផស្សៈវិញ្ញាណផស្សៈវេទនាសញ្ញាចេតនាដែលកើតតនេះມັນហៅនាមធម៌រូបសំឡេងក្លិនរសរំក្បៅឡើយអរជាជារូបធម៌ចំនួនជារូបធម៌ហើយនៅរឿងកាយទាំងមូលបានតាក់ស្អល់ចាំគិតចិញ្ចិនសំសំនឹងហៅនាមធម៌ដែលមានរូបចរអញ្ចឹងនាមធម៌តាមតាមផ្លូវភ្នែកមាន5នាមធម៌កាត់តាមផ្លូវវិជ្ជាមាន5នាមធម៌កាត់តាមផ្លូវចិត្តមាន5នាមធម៌តាមផ្លូវដើមមាន5នាមធម៌កាត់តាមផ្លូវកាយមាន5នាមធម៌កាត់តាមផ្លូវចិត្តមាន5រូបមួយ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 មាន5កាលាវណ្ណៈជារូបពណ៌មកប៉ះផ្លូវភ្នែកមានមាន5កាលាដែលមានផស្សៈវិញ្ញាណចេតនាស្ដំរូបប៉ះរូបសោយរូបចាំរូបចិត្តរូបសម្ដីណាសម្ដីប៉ះទៅជាមាន5ស្ដំសម្លេងប៉ះសម្លេងសោយសម្លេងចាំសម្លេងចិត្តសម្លេងណាកាតាមផ្លូវចមោះមាន5ក្លិនមកប៉ះផ្លែដំនឹងរូបធម៌ក្លិនមកប៉ះក្លិនរូបដំកាន់ប៉ះ
ក្លិនសោយក្លិនចាំក្លិនចិត្តក្លិនតាមផែនការរួមមកប៉ះតាមផែនការរុស្ស៊ីសាប្រៃហ្នឹងកាលមកមាន5កាលាដឹងរួប៉ះរួសោយរួចាំរួចិត្តរួរឹងរឹងមកប៉ះតាមផ្លូវចាយរឹងយើងស្គាល់ទៅរឹងតាមផ្លូវចាយរឹងនឹងរូបមានកាលឡើងកាន់យករូបនឹងចោលណាកាន់យករូបនឹងចោលមកបានកាលឡើងមកចាំយករូបនឹងចោលមកបានមានបន្ថយនឹងកាលឡើងបានអញ្ចឹងមានប្រាំដែរដឹងរឹងប៉ះរឹងចាំសោយរឹងចាំរឹងចិត្តរឹងក្រៅប៉ះក្រៅណាក្តៅភ្លើងរូបមានប្រាំកាលឡើងទៀតដំភ្លើងប៉ះភ្លើងសើមភ្លើងចាំភ្លើងចិត្តភ្លើងខ្យល់ហោះហោះប៉ះខ្យល់រូបមានមានប្រាំកាលឡើងទៀតដំចោលប៉ះចោលសើមចោលចាំចោលចិត្តចោលចិត្តមកប្រកបតាមផ្លូវចិត្តរូបណារូបធម៌ក៏ប្រកបតាមផ្លូវចិត្តមានប្រាំកាលឡើងដំទាំងប៉ះទាំងសោយទាំងចាំទាំងកិតទាំងអោជាអាហារយើងមករកចូលទៅនេះប្រផ្សាយពេញចាយហើយជាហើយតែទីចំរៀងចាយនេះមានធម៌ពលគ្រប់គ្រាន់ហ្នឹងណាហ្នឹងអាចារ្យរូបដឹងអាចារ្យប៉ះអាចារ្យសោយអាចារ្យចាំអាចារ្យកិតអាចារ្យមានថាមានថាកាលឡើងព្រោះមានរូបជាអារម្មណ៍ហើយវាតាមបានណាអត់ទេវិញ្ញាណកាន់មិនទៅខាសានឹងប្រជុំខបអីមានវាផងណាមានវាផងមានរូបផងមានវិញ្ញាណផងស្គមទៅនេះបានហៅថាសាបានកើតវេទនាផងបាននៅថាវិញ្ញាណនឹងហើយនឹងរុំហើយចាក់អស់វិបាកគ្នានឹងហើយតែវិញ្ញាណសុខស្បាក់ហ្នឹងឯងហ្នឹងហើយថាសាកន្លែងបាក់ហើយថាបាក់ជាបច្ច័យឲ្យកើតវេទនាមកណាបាក់ចាំខលអញ្ចឹងវេទនាកើតឡើងក៏តែមានថាសាកើតមុនហើយថាសាកើតឡើងក៏មានវិញ្ញាណដែរវិញ្ញាណនឹងទៅទៅជួបគ្នានឹងនឹងអារម្មណ៍ហ្នឹងបានបានគេហៅថាសាហើយបានវេទនាកើតក្រោយចាក់ក៏ជារូបធាតុចាក់ក៏វិញ្ញាណធាតុចាក់ក៏ធាតុរូបធាតុចាក់ក៏វិញ្ញាណធាតុបែរនឹងបានចូលចែកនៅចាក់ក៏សម្ផស្សៈយ៉ាងវាប្រាសរអន្តៈកត់ទៅនឹងកត់ចង់ប៉ះមុនបានដល់ក្រោយអារូបវាប៉ះចាក់ខោអាបានមានវិញ្ញាណហើយវិញ្ញាណនឹងបានបង្កើតជាផាសៈបន្តផាសៈបានមានវិញ្ញាណសញ្ញាចេតនាអញ្ចឹងរូបមានណារូបតាមផ្លូវខ្លួនវណ្ណៈមានតាមសម្លេងកតាមផ្លូវជានេះសម្លេងរូបមាន5ក្លិនរូបមាន3រូបរូបមាន5រឹងរូបមាន5ដៃរូបមាន5លហារូបមាន3ចិត្តរូបមាន5អាចារ្យរូបមាន5នេះកាន់ជាបងប្អូន
មិនយើងស្គាល់ថាខាងនេះរូបប្រណេះមានដូចតាមតែតាមរោសឿនគុំព្រមទាំងមកតែរឿងកាយទាំងមូលចង់ចង់សារបស់ជើងហើយរូបអ្នកអង្គុយស្ងៀមនឹងមានអីមានតាំងពីវិញ្ញាណមានតាំងពីផាសៈមានទំនៀមបញ្ញាចេតនាកាលានហ្នឹងហើយមានមាននឹងវាកើតលុបលនៅក្នុងរូបហ្នឹងមកជាប្រមូលបើយើងនិយាយតាមតម្រូវជាមួយយ៉ាងគង់គុយយ៉ាងអង្គុយយើងគិតមើលកើតដឹងថានេះថានេះក្បែរនេះលហើយនេះស្ដៅរំដៅលហើយសើមនោះវារូបអ្នកដឹកដំនោះគឺមានដឹងផងមានសាកផងមានសើផងមានចាំផងមានកិត្តផងនោះវាមិនធំអញ្ចឹងយើងអាចជឿថាក្រុមណាហើយរូបក្រុមណាហើយមានហ្នឹងព្រោះទៅតែតាមជឿរមួយហ្នឹងក្រុមណាហើយរូបក្រុមណាហើយមានអរិយធម៌ព្រោះទៀតសង្ឃើចិត្តទៀតសត្វតាទៀតសង្កេតព្រោះពិនិត្យទៀតមកទឹកមកទឹកទៀតណាឡើងឯងមួនត្រង់ណាហើយរូបត្រង់ណាហើយលៀងចិត្តមិនតាមផ្លែតាមវិជ័យតាមចំណោះតាមដាតាមកាយតាមចិត្តត្រង់ណាហើយរូបត្រង់ណាហើយលៀងរូបមានន័យថាបាយគ្រឿងមានន័យថាអោនទៅចំណាំន័យថាវិញ្ញាណនឹងវាទៅទៅដឹងហ្នឹងឯងវិញ្ញាណនឹងទីទៅដឹងណេះទីទៅដឹងទៅណោះទីទៅដឹងអាចដឹងចិត្តទៅដឹងហ្នឹងគេហៅអោនទីទៅចាក់នេះចាក់នោះទីទៅចាំសោនេះសោនោះទីទៅចាំនេះចាំនោះទីទៅចិត្តនេះចិត្តនោះពេញទៅរៀងការហ្នឹងឯងដល់ហើយមានមកតាំង5នៃសាស្ត្រជាគម្រប់5ហ្នឹងជាអរិបតខតអនហ្នឹងជាគេហៅតែជានាមខនោះព្រះឯងព្រោះវាអត់នៅស្ងៀមទេចិត្តទៅអោនស្ដឹងទៅអាពេលណារូបមកដល់ផ្លិតទៅរូបទៅណាសម្លេងមកបាត់ជារូបមកសម្លេងម្ដងពេលណាខ្លឹមមកទៅខ្លឹមខ្លឹមម្ដងវិញអញ្ចឹងចិត្តទុះហ្នឹងណាមានហ្នឹងបានគេហៅយាមមានមកវិចិត្រទុះអោនទៅទេទៅទេទៅទុះទៅអញ្ចឹងបានន័យថាវារត់ពេញនៅក្នុងនឹងមករត់តាមទៀនដូចសត្វទៀនណាដែលដែលឃើញសត្វទៀនណាសត្វទៀននៅធ្វើកន្លែងវាធ្វើសំណាញ់ធ្វើសំណាញ់សម្រាប់បងសត្វតែមុខវាធ្វើផ្លូវវារត់អញ្ចឹងដល់ផ្លូវវាអញ្ចឹងទៅវាទៅសំងំចង់យ៉ាងម៉េចដំណើរនឹងធ្វើស្ងៀមអរិយមូលណាមបាត់ចង់ចំណាយជួយដល់រ៉ែប្រេតបាសាទីស៊ីផ្លេតជួយដល់ជំនួយទៅរ៉ែប្រេមកដល់ហើយទៅខាងនេះប្រេទៅក្រោមទីខាងនោះប្រេខាងនោះចាំ8ទៅអីទៅនេះប្រេទាំងអស់មានបន្ថយចាំមានបន្ថយដល់រឿងកាយទៅមូលហ៎ទៅគ្នាណែទីជួយចំណោះអំណាចកាយនេះជាកន្លែងផ្សាយសោតរបស់ចិត្តពេលណារូបមកដល់ប៉ះដែរចិត្តគេទៅលត់រត់ព្រេតែនៅដើមទៅទៅទៅទីរូបទៅតែទៅសូសម្ដែងរត់ព្រេទៅខាងកម្លែងទៅដល់ព្រឹកហ្នឹងរត់ព្រេទៅខ្លួនទៅអពីទៅរស់ជាមករត់ព្រេទៅរស់ទៅផ្លែហ្នឹងគឺរត់ព្រេទាំងអស់ពេលហ្នឹងបានគេហៅវាបន្តទៅ
រវល់តែដឹងរវល់តែសាស្ត្ររវល់តែសោយរវល់តែចាំរវល់តែគិតរវល់អារឿងឆ្លាតតាមព្រះមួយហ្នឹងមិនបានគេហៅវាវត្តរោះព្រោះវាចេះតែឲ្យទៅរកទៅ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 រីទៅបកកណ៎ណាអើចេះបាទស្គាល់ហើយលៀមហ៎ចេះបាទអត់ព្រះចាប់មកចេះទៅរស់ចេះព្រៃទៅព្រៃទៅព្រៃទៅរីទៅហ៎នឹងចឹងនឹងកាលមានមានតែទៅអោនទៅបង្អោនទៅទៅទៅព្រៃទៅរីទៅតាជារំខើរវល់លេរវល់រវល់តែដឹងរវល់តែស្វារវល់តែសើរវល់តែចាំរវល់តែគិតអញ្ចឹងដែររវល់គិតទៅអូយកនឹងយកទៅណាវល់ណាស់ម្នាក់នោះតែវល់ណាស់ខាងក្នុងនេះហើយកាយយ៉ាងម៉េចកាយកាច់នៃត្រូវក៏ប៉ុណ្ណឹងវល់យើងមិនចង់គិតណាស់ល្វល់ទៅនេះអត់ទីកាច់នៃប៉ុន្តែចិត្តខាងក្នុងវាល្វល់ព្រោះគេចេះតែអោនទៅចេះចាប់រឿងចាយពីស្នាយណារឿងចាយណាចង់ចាក់ចិត្តមិនបាត់ចោលទេបងបើចិត្តណាណាយើងធ្វើរូបនាមនាមរូបរូបនាមនាមរូបរូបនាមនាមរូបដែលយើងរកឃើញទៅយើងលើកទៅឃើញនឹងកាយទាំងមូលមានត្រង់តែរូបហើយនឹងនាមមានត្រង់តែនាមហើយនឹងរូបរូបនាមនាមរូបរូបនាមនាមរូបរូបនាមយើងសិក្សាយករូបជាធានយើងមានជាក្រោយដល់សិក្សាចប់ទៅយើងមាន